ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះ admin ណារិតបានពំនាំរឿងរន្ធត់មួយពីបងប្រុសម្នាក់កើតហេតុអំឡុងឆ្នាំ2010ជាងក្នុងភូមិស្រុកគាត់នៅខេត្តមណ្ឌលគិរីអញ្ចឹងសាច់រឿងនេះដល់រន្ធត់ក្នុងភូមិស្រុកគាត់អញ្ចឹងខ្ញុំសូមដាក់ចំណងជើងសំលេងហៅពីក្នុងព្រៃនៅភូមិដាច់ស្រយាមួយតែងតែមានមនុស្សច្រើនដែលតែងតែចូលព្រៃទៅរកវត្ថុបុរាណប៉ុន្តែមានចាស់ព្រឹទ្ធាចារ្យមួយដែលនៅក្នុងភូមិបានហាមប្រាមក្មេងប្រុសម្នាក់ដែលឈ្មោះចន្ទថាកុំទៅព្រៃនឹងឲ្យសោះពីព្រោះព្រៃនឹងសម្បូរដោយទៅអមនុស្សនិងខ្មោចព្រាយបិសាចមុនថ្ងៃរៀបរិចហាមទៅដាច់ខាតព្រៃនឹងបាទអញ្ចឹងគាត់និយាយណាអញ្ចឹងគាត់ថានៅចាស់នៅក្នុងភូមិហ្នឹងគេមិនឲ្យទៅទេថ្ងៃរៀបរិចប៉ុន្តែរដ្ឋាចន្ទថានិងរដ្ឋចន្ទថាគាត់មិនដែលជឿអបិយជំនឿទេនៅថ្ងៃមួយចន្ទថាបានបបួលគ្នាជាមិត្តភ័ក្តិឈ្មោះរដ្ឋាទៅរកវត្ថុបុរាណនៅក្នុងព្រៃហ្នឹងពីព្រោះគិតថាប្រហែលជាចាស់ទុំគាត់លាក់បាំងអ្វីមួយដែលមានវត្ថុបុរាណនៅក្នុងព្រៃហ្នឹងចាំថាពេលល្ងាចបានបបួលរដ្ឋាទៅរកវត្ថុបុរាណល្ងាចឡើងគឺបាននាំគ្នានិយាយពិភាក្សាដើម្បីចេញដំណើរពេលព្រឹកស្រាងស្រាងត្រៀមដូចជាបាយទឹកសម្លម្ហូបអាហារដែលអាចទុកបានយូរថ្ងៃលុះដល់ថ្ងៃកំណត់ព្រឹកកំណត់ឬក៏ពេលវេលាដែលត្រូវចេញគាត់បាននាំគ្នាចេញទៅពីព្រឹកដើម្បីរកជាវត្ថុបុរាណដើម្បីយកទៅលក់នៅឯភ្នំពេញចាំថាលុះដើរទៅដល់ថ្ងៃត្រង់ក៏អស់កម្លាំងជាមួយនឹងរដ្ឋាក៏រកកន្លែងដែលសមស្របនឹងអង្គុយបរិភោគអាហារប៉ុន្តែរដ្ឋាថាអេឯងប្រញាប់ឈប់ហូបបាយម្លេះស្មាននេះយើងដើររកទៀតទៅគីឡូបានច្រើនស្រូបចេញពីព្រៃវិញចាំថាក៏បានឆ្លើយតបមិនអីទេក៏បានឆ្លើយតបជាមួយនឹងរដ្ឋាមិនអីទេរដ្ឋាយើងនៅហូបបាយសិនដើម្បីយកកម្លាំងទៅមុខលុះហូបបាយរួចចាំថាក៏បបួលរដ្ឋាដើរទៅរកវត្ថុបុរាណដែលមានតម្លៃយកទៅលក់ភ្នំពេញចំណែកបើគិតឃើញថារដ្ឋាគិតថារកបានច្រើនហើយនឹងយកទៅធ្វើទិញទៅជាគោជ្រូកមាន់ទាដើម្បីដាក់យកទៅចិញ្ចឹមលុះគិតអញ្ចឹងហើយក៏បបួលគ្នាដើម្បីទៅរកទៀតប្រញាប់យកបានទៅលក់យកទៅភ្នំពេញយកលុយមកទិញជាសត្វគោក្របីមាន់ទាដើម្បីចិញ្ចឹមបងប្អូនពេលហ្នឹងមកប្រហែលជា9ជាង10លុះដល់ល្ងាចបាក់រសៀពន្លឺក៏លែងមានងងឹតស្លុងពីព្រោះតែព្រៃនេះគឺព្រៃងងឹតពោពេញដោយដើមឈើធំធំมันអាចមានបន្លឺជះចូលទេធ្វើឲ្យរដ្ឋាព្រឺឆ្អឹងក្បាលអង្គឆ្អឹងខ្នងសំទោសបងប្អូនឆ្អឹងខ្នងក៏និយាយជាមួយនឹងចន្ទថាហេប្រញាប់ឡើងយើងចេញទៅវិញចន្ទថាក៏ឆ្លើយតបថាមិនអីទេរដ្ឋាកុំចេះតែជឿចាស់ទុំពីព្រោះតែព្រៃនឹងមានរបស់ស័ក្តិសិទ្ធិរបស់បកែនិងរបស់តម្លៃរបស់ដែលមានតម្លៃទើបចាស់ទុំមិនឲ្យយើងចូលអញ្ចឹងយើងដើររកទៅលុះដល់ល្ងាចលុះរដល់ល្ងាចម៉ោងប្រហែលជា6ក៏ចាប់ដើមជប់ងងឹតរកផ្លូវចេញមិនឃើញលុះដល់តែរកផ្លូវចេញមិនឃើញចន្ទថានិងរដ្ឋាបានឮសំឡេងអូយ៉ាឮសំឡេងស្រែកហៅពីចម្ងាយរដ្ឋាក៏ទៀងត្រចៀកស្ដាប់ថា ចន្ទថាណាគេហៅអ្នកភូមិយើងទីអីចន្ទថាក៏ឆ្លើយតបប្រហែលជាអ្នកភូមិយើងមករកដែរហើយអូចន្ទថាក៏និយាយទៅវិញថាថាឯងឃើញអត់ប្រហែលជាមានតម្លៃច្រើនបានប្រហែលជាមានវត្ថុបុរាណឬក៏វត្ថុមានតម្លៃច្រើនបានគេមករកដែរអញ្ចឹងចាស់ទុំនោះចាស់ទុំនោះគាត់ផយើងទេតោះយើងរកទៀតទៅចំណែកចន្ទថានិងរដ្ឋាបានដើរតាមសម្លេងដែលស្រែកហៅពីចម្ងាយល្វើយល្វើយស្រទន់គួរឲ្យស្រាវឆ្អឹងខ្នងប៉ុន្តែដើរកាន់តែយូរកាន់តែឆ្ងាយសម្លេងនោះធ្វើឲ្យពីរនាក់នឹងចន្ទថានិងរដ្ឋាគាត់តក់ស្លុតយ៉ាងខ្លាំងលុះដើរទៅដល់មុខចន្ទថាក៏ឮសំឡេងហៅពីក្រោយហៅពីក្រោយខ្នងរបស់ចន្ទថាឯចន្ទថាក៏មិនមានមាត់អ្វីដែរគាត់បានងាកក្រោយមើលសម្លឹងមើលទៅក៏មិនមានឃើញអីដែរពីព្រោះភាពខ្មៅងងឹតបានចូលមកដល់ចន្ទថានិងរដ្ឋាមានតែភ្លើងចន្លោះអានោះនឹងគេភ្លើងចន្លោះភ្លើងអីក៏ភ្លើងជាគៀងបងប្អូនហ្នឹងមិនដឹងដែរចន្លោះចន្លោះមួយដើម្បីអុចបំភ្លឺលុះតែតនដល់ពេលឃើញពីក្រោយខ្នងលក្ខណៈថាឬសម្រាប់ជើងស្រឹបស្រឹបចន្ទថានិងរដ្ឋាគាត់ចាប់ផ្ដើមភ័យស្រាស្រាក៏រត់បោកដុងចូលទៅមុខរត់តែជ្រៅរុះចន្ទថាលុះដល់ចន្ទថាគាត់រត់ជ្រៅហើយរយៈពេលដែលគាត់រត់ទៅនឹងគឺជ្រៅមែនទែនប៉ុន្តែអំឡុងដែលគាត់បាត់ខ្លួនមិនបានចេញទៅវិញគឺអ្នកភូមិគាត់បានព្យាយាមរកគាត់ដែរលុះចូលម៉ោង2អាទិត្យចាំថានៅតែវង្វេងផ្លូវមិនដឹងទៅណាប៉ុន្តែអ្នកភូមិបានទៅរកគាត់ទាំងមានទាំងចាស់ព្រឹទ្ធាចារ្យអ្នកភូមិចាស់ក្មេងអត់នឹងអ្នកចេះអាគមឬក៏ចេះធម៌ដើម្បីមករកចន្ទថានិងរដ្ឋាពេលនោះចន្ទថារដ្ឋាបានទៅជួបអ្វីដែលចម្លែកគឺនារីម្នាក់ស្លៀកពាក់ខោអាវពីបុរាណឈរទល់មុខនឹងចន្ទថារដ្ឋាធ្វើឲ្យចន្ទថារដ្ឋាមានអារម្មណ៍ភ័យខ្លាចយ៉ាងខ្លាំងនារីស្លៀកពាក់សម្លៀកបំពាក់បុរាណនោះឈរហោះឡើងទៅលើគ្មានជើងទេបងប្អូនជួយមកព្រឺស្បរួចហើយក៏ចំអល់មុខចាំថានឹងរដ្ឋាថាឯងចូលមកនេះមានមុខបំណងចង់បានស្អីចាំថារដ្ឋាបានញ័រមាត់ឆ្លើយទាំងញ័រមាត់ថាគ្មានបំណងអីទេគ្រាន់តែមកចង់រករបស់របរដើម្បីយកទៅលក់ដើម្បីផ្គត់ផ្គង់គ្រួសារពេលនោះហើយខ្មោចស្រីដែលស្លៀកពាក់វត្ថុអាវបុរាណក៏លងបន្លាចចន្ទថានិងរដ្ឋាធ្វើឲ្យចន្ទថានិងរដ្ឋារត់ប្រះអាយុទាំងមិនងាកក្រោយរួចហើយចន្ទថានិងរដ្ឋាបានរត់សំដៅទៅឲ្យគេជួយនិងស្រែកឲ្យគេជួយទាំងមិនដឹងទិសតំបន់ចំណែកឯអ្នកភូមិក៏ប្រឹងរកដែរលុះពេលដែលចន្ទថារត់ទៅដល់អ្នកចិត្តដល់អ្នកភូមិឮសំឡេងនិងឃើញភ្លើងគៀងចង្គៀងនិងភ្លើងចន្លោះទើបចន្ទថារដ្ឋាបានអជាខ្លាំងហើយខ្មោចស្រីម្នាក់នោះក៏រលាយបាត់ទៅពេលនោះហើយដែលជាពេលវេលាចន្ទថានិងអ្នកភូមិនិងរដ្ឋាបានរកគ្នាឃើញធ្វើឲ្យចន្ទថានិងរដ្ឋាអក្រៃលែង ហើយក៏បានសច្ចាជាមួយនឹងអ្នកភូមិនិងតាអាចារ្យនិងអ្នកចេះមន្តអាគមថាគាត់នឹងមិនវិលត្រឡប់មកភូមិជ្រៅនេះទៀតព្រៃជ្រៅនេះទៀតទេពេលដែលត្រឡប់ទៅភូមិវិញចាំថានិងរដ្ឋាក៏បានទៅស្រោចទឹកនៅលោកនៅកន្លែងវត្តលោកដើម្បីឲ្យជ្រះចង្រៃកុំឲ្យមានខ្មោចមានព្រាយមកតាមរួចហើយចាំត្រាចាំថាបានមកនៅផ្ទះជាលក្ខណៈធម្មតាមិនមានអ្វីកើតឡើងទេយុះលុះដល់ថ្ងៃពេញបរមីចាំថាបានឮសំឡេងស្រែកហៅដល់ស្រទន់ពីក្រៅផ្ទះនិងឆ្កែលូរំពងពេញផ្ទះពេញភូមិចំណែកតែចាំថាឮសំឡេងនោះគឺឮសំឡេងចេញពីក្រោមដើមឈើដើមក្រោមដើមពោលទល់មុខបង្អួចចាំថាដែលជាផ្ទះរបស់ចាំថាលុះស្រែកហៅចាំថាគឺក្នុងគោលបំណងទាមទារយកវត្ថុអ្វីមួយទាំងចាំថាមិនដឹងថាខ្លួនបានយកអ្វីមកជាប់នឹងខ្លួនលុះព្រឹកឡើងចាំថាក៏បានរៀបចំជាប្រដាប់ប្រដាសម្ភារៈចាស់ចាស់និងខោអាវទុកមកដុំឲ្យមានសណ្ដាប់ធ្នាប់រួចហើយចាំថាក៏បានក្រឡេកឃើញអាវមួយមានប្រឡាក់ដីនិងស្នាមរហែកហើយចាំថាក៏បានលូកដៃស្ទាបទៅក្នុងខោប៉ៅនោះហើយចាំថាគាំងអស់ស្មារតីដឹងស្អីទេបងប្អូនគាត់លូកប៉ះហើយគឺគាត់បានយកវត្ថុបុរាណចេញពីព្រៃគឺជារូបគ្រុឌដែលមានឆ្លាក់រចនាវិចិត្រល្អដែលចាំថាយកមកដាក់នៅខោប៉ៅបន្ទាប់មកទៀតចាំថាក៏ព្យាយាមយកវត្ថុនោះទៅបោះចោលក្នុងពាងទឹកឬក៏បោះចោលនៅក្នុងបឹងចិត្តផ្ទះប៉ុន្តែបោះចោលហើយត្រឡប់មកវិញគាត់បានចូលត្រឡប់មកវិញគឺល្ងាចគាត់ចូលដេកជាធម្មតាញាក់ឡើងក៏ឃើញរូបគ្រុឌនឹងនៅលើតុរបស់គាត់ដដែលគាត់ព្យាយាមពីមួយថ្ងៃទៅមួយថ្ងៃយកទៅបង្កេនលោកហងក៏នៅវត្ថុនឹងមកវិញដដែលចាំថាបានរកវិធីអស់វិធីរកវិធីយកបោះចោលធ្វើមិនក៏នៅតែមកវិញដែរបងប្អូនបន្ទាប់មកទៀតគាត់បានទៅរកលោកគ្រូដែលចេះមន្តអាគមឲ្យមកជួយថាមូលហេតុអីបានជារបស់នឹងខ្ញុំយកទៅបោះចោលហើយមកវិញហើយលោកគ្រូអាគមនោះក៏បាននិយាយជាមួយចន្ទថាថានេះមកពីឯងយករបស់គេប្រហែលជាឯងមានជាប់ពាក់ប៉ុនជាមួយនឹងរបស់ហ្នឹងគេមកទាមទាយកទៅវិញហើយលុះដឹងសាច់រឿងបែបនេះលោកគ្រូក៏បានធ្វើជាលក្ខណៈវិធីសូត្រមន្តរំដោះគ្រោះឲ្យចន្ទថារួចរាល់ហើយយប់ក្នុងកើតហេតុចន្ទថារឹតតែព្រឺព្រួទៀតទាំងដឹងថាយប់ឡើងគាត់ដេកមិនលក់ដោយសារគេស្រែកហៅចន្ទថានឹងមកចាំកន្លែងម្នាក់ស្រីនឹងពេលនោះហើយធ្វើឲ្យចន្ទថាភ័យរួចមកទៀតប្រលឹមឡើងក៏ចន្ទថាទៅរកលោកគ្រូនឹងតែចេះមន្តអាគមថាមានវិធីអីដើម្បីដោះបណ្ដាសានឹងឬកុំឲ្យមានពាក់ព័ន្ធរបស់នឹងទៀតលោកគ្រូក៏បានឆ្លើយមកវិញថាមានតែវិធីមួយយ៉ាងទេចាំថាត្រូវចូលទៅពេលយប់ក្នុងខែដែលមានពេញបរមីយករបស់ហ្នឹងទៅដាក់កន្លែងដែរចាំថាយកមក អញ្ចឹងចន្ទថាអត់ដឹងថាយកពីកន្លែងណាទេអញ្ចឹងគាត់ព្យាយាមយកទៅដាក់កន្លែងដែលគាត់យកពីក្នុងសាច់រឿងហ្នឹងកន្លែងដើមឈើធំណាមួយអញ្ចឹងទៅប៉ុន្តែលុះដែលគាត់យកទៅហ្នឹងគាត់ក៏បានជួបខ្មោចស្រីដែលស្លៀកពាក់ជាអាវបុរាណប៉ុន្តែពេលដែលចន្ទថាយកទៅដាក់វិញហ្នឹងក៏បានលើកដៃថ្វាយជាពាក្យថារបស់អ្នកខ្ញុំបានយកមកវិញហើយអញ្ចឹងកុំមករកខ្ញុំទៀតអញ្ចឹងខ្មោចស្រីនោះក៏នៅសង្កាំងមុខចន្ទថាប៉ុន្តែជាលក្ខណៈថាសោចញញឹមមិនមានអ្វីធ្វើបាបចន្ទថាទេរួចកើតហេតុចន្ទថាដាក់ហើយរួចរាល់ក៏ប្រញាប់ស្រោតចេញមកវិញទាំងមិនបាននៅនិយាយអ្វីទាំងអស់បាទអញ្ចឹងបងប្អូនសាច់រឿងមានតែប៉ុណ្្នឹងទេហើយអញ្ចឹងបងប្អូនព្យាយាមថាសាច់រឿងនេះជាសាច់រឿងរបៀបម៉េចបងប្អូនអាច comment នៅខាងក្រោមអញ្ចឹងសាច់រឿងនេះពាក់ព័ន្ធនឹងការដែលចន្ទថាគាត់ចង់បានរបស់គេឬក៏វត្ថុបុរាណអញ្ចឹងបងប្អូនត្រូវគិតថានេះមិនមែនជារបស់យើងគឺយើងក៏ប៉ះពាល់អញ្ចឹងសូមបងប្អូនជួយគិតឲ្យ comment ខាងក្រោមជាពាក្យល្អៗមួយបាទអញ្ចឹង admin សូមជម្រាបលាសាច់រឿងខ្លីនេះបើសិនជាម្ចាស់សាច់រឿងមានពាក្យពេចន៍ដែលខ្ញុំនិយាយមិនត្រូវសូមគុំប្រកាន់ខណ្ឌសូមខណ្ឌបៃអភ័យទោសពីព្រោះ admin ថ្មីក៏អត់មាន form អីមើលដែរដោយសារ admin គឺមើល4 3 4 5ដងអញ្ចឹងក៏លើកយកមកនិយាយហើយការដែល admin ពាក់ម៉ូកនេះក៏មិនមែនជាជ្រើដែរក៏សុំទោសដែរដោយសារ admin វាអត់សូវមានសក់ចេះអញ្ចឹងបើសិនជាបងប្អូនគ្រប់ត្រជួយឧបត្ថម្ភជាកាហ្វេនិងបាយស្រូបព្រឹកអរគុណជម្រាបលា។